សួស្តីបងប្អូនក្មួយក្មួយទាំងអស់គ្នាដែលអ្នកធ្វើ YouTube YouTube បានឲ្យយើងរក Subscriber 1000ហើយនឹងឲ្យយើងរកអ្នកមើលចំនួន4000ម៉ោងមិនថាអញ្ចឹងហើយបងប្អូនទាំងអស់គ្នាតើមានការលំបាកឬទេហើយធ្វើយ៉ាងម៉េចឲ្យជោគជ័យហើយបងប្អូនទាំងអស់ក្មួយក្មួយទាំងអស់ចង់ជោគជ័យឬទេគឺកន្លឹះជោគជ័យមាននឹងហើយមិនមែនមិនមានទេគឺកន្លឹះជោគជ័យមានលុះត្រាតែយើងចងជាគ្រូរួបរวมគ្នាទាំងអស់ទើបមានភាពជោគជ័យគឺ 100% គឺត្រូវតែជោគជ័យបើសិនជាយើងធ្វើម្នាក់ឯងគឺភាពជោគជ័យគឺដូចបោះមជ្ឈុលទៅក្នុងមហាសមុទ្រអញ្ចឹងដូចនៅក្នុងលំហអាកាសដើម្បីទៅរកពិភពផ្សេងអញ្ចឹងមិនងាយជោគជ័យទេព្រោះអាស្រ័យហេតុហ្នឹងខ្ញុំឃើញផលវិបាកយ៉ាងនេះទើបខ្ញុំសម្រេចចិត្តដកពេលវេលាដល់រវល់ព្រោះខ្ញុំ24ម៉ោងគឺចាយអត់គ្រប់ទេគឺដកពេលនឹងដើម្បីមកបើក group ដែលមានឈ្មោះថាខ្មែរ YouTube Support Group ដើម្បីប្រមូលបងប្អូនក្មួយៗទាំងអស់គ្នាចូលនៅក្នុងបន្ទប់ហ្នឹងហើយចងជាក្រុមជាក្រុមសាមគ្គីគ្នាជួយគ្នាទៅវិញទៅមកទើបបានជោគជ័យក្នុងគ្នា1000នាក់បើយើងចំណាយពេលយ៉ាងយូរណាស់2ឆ្នាំបានជោគជ័យគ្រប់គ្នាទាំងអស់បើយើងបែកគ្នាម្នាក់ទៅនេះម្នាក់ទៅនោះYouTube បើអត់មានក្រុមធ្វើអត់ជោគជ័យទេនឹងបើសិនជាបងប្អូនបងបងក្មួយក្មួយទាំងអស់មានការចាប់អារម្មណ៍គឺខ្ញុំដាក់ link ពីក្រោមគឺបងប្អូនទាំងអស់អាចចូលទៅ click link ហ្នឹងទៅចូលក្នុង group ហ្នឹងហើយកាលណាចូលក្នុង group ខ្ញុំឃើញខ្ញុំ accept យកហ្នឹងអញ្ចឹងយើងចូលរួមទាំងអស់គ្នាទាំងអស់គ្នាសុខសប្បាយណាអញ្ចឹងជម្រាបលាចា៎បាយបាយទាំងអស់គ្នា